បាទសួស្តីបងប្អូននេះសាប3ទឹកមេដែក17 2ជាន់ណា equal ណាកជា5អានេះ1500វ៉ាត់នេះយើងដាក់ក្នុងធុងធុងនេះមានប្រេមានកាវលមានកង្ហារអំភ្លី switching ហ្នឹងមកកំភ្លេបងប្អូនអាចភ្ជាប់ជាមួយបាទ bluetooth បាទ wireless បានឬក៏ JBL ក៏បានដែរឲ្យតែមានរុន input output ណាបាទបើថាអត់មានរុន dot ចូលទេអាហ្នឹងអត់ដដែលបាទអានេះយើងរៀបហើយបងប្អូនចាំស្ដាប់សលេងវាណាមកល្មមអានេះខ្ញុំដាក់គ្រឿងចាស់ចាស់ទេបងប្អូនណាបាទ